ិនសន្យាគៀងគរនឹងជំរុញអ្នកទេសចរអ្នកវិនិយោគចិនមកទស្សនានិងបណ្ដាក់ទុននៅកម្ពុជាឲ្យកាន់តែច្រើនឡើងសមាជិកគណៈកម្មការអធិការអចិន្ត្រៃយ៍នៃការិយាល័យនយោបាយមជ្ឈិមបកកុម្មុយនីចិននិងជាប្រធានសភាប្រឹក្សានយោបាយនៃប្រជាជនចិនលោកវ៉ាងហ៊ូនីងបានជម្រាបសម្ដេចមហារដ្ឋសភាទីការធិបតីខួនសុដារីប្រធានរដ្ឋសភាកម្ពុជាថាឈរលើកិច្ចសហប្រតិបត្តិការដ៏ល្អមិត្តភាពជាប្រពៃណីមិត្តដៃថែបនិងកិច្ចសហប្រតិបត្តិការដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយចិននឹងគៀងគរអ្នកទេសចរនិងអ្នកវិនិយោគមកពីប្រទេសខ្លួនឲ្យមកទស្សនានិងបណ្ដាក់ទុននៅកម្ពុជាជាឲ្យបានកាន់តែច្រើនឡើងការសន្យាគៀងគររបស់លោកវ៉ាងហ៊ុននីងនេះធ្វើឡើងនៅក្នុងឱកាសជួបពិភាក្សាការងារជាមួយសម្ដេចប្រធានរដ្ឋសភានៅព្រឹកថ្ងៃទី24ខែកញ្ញាឆ្នាំ2024នៅវិមានសភាតំណាងប្រជាជនចិននៅក្នុងរដ្ឋធានីប៉េកាំងនៅក្នុងជំនុំនេះភាគីទាំងពីរបានវិតម្លៃខ្ពស់ចំពោះកិច្ចសហប្រតិបត្តិការដែលថ្នាក់ដឹកនាំប្រទេសទាំងពីរបានដាក់ចេញនិងបានសន្យារួមគ្នាថានឹងជំរុញបន្ថែមទៀតនៅការបន្តនៅក្នុងកិច្ចសហប្រតិបត្តិការត្បូងពេជ្ររវាងគណៈដើមនានារបស់ភីគីចិនដូចជាគម្រោងខ្សែក្រវ៉ាត់នៅផ្លូវជាមួយយុទ្ធសាស្ត្របច្ចកោដំណាក់កាលទី1របស់កម្ពុជាដើម្បីបម្រើផលប្រយោជន៍នៃប្រទេសទាំងពីរឲ្យចេញជាលទ្ធផលជាក់ស្ដែងក្នុងការកសាងសហគមន៍ជោគវាសនារួមកម្ពុជាចិនប្រកបដោយគុណភាពខ្ពស់កម្រិតខ្ពស់និងស្តង់ដារខ្ពស់ប្រធានសភាប្រឹក្សានយោបាយនៃប្រជាជនចិនក៏បានសម្ដែងការបោះសាទរជាថ្មីជូនសម្ដេចរដ្ឋសភាធិបតីខុនសុដារីដែលត្រូវបានរដ្ឋសភាបោះឆ្នោតជាប្រធានរដ្ឋសភានាកាលទី7នឹងជាស្ត្រីដំបូងនៅក្នុងប្រវត្តិសាស្ត្រកម្ពុជាដែលបានកាន់តួនាទីដ៏ដឹកអំដំនេះលោកក៏បានមានប្រសាសន៍បន្តថានៅក្នុងនាមប្រធានរដ្ឋសភាហើយជាប្រធានក្រុមមិត្តភាពរដ្ឋសភាកម្ពុជាចិនផងនោះក៏បានបង្ហាញពីឆន្ទៈមោះមុតរបស់សម្ដេចនៅក្នុងការចូលរួមថែរក្សានិងលើកកម្ពស់ចំណងមិត្តភាពកម្ពុជានិងចិនឲ្យកាន់តែរឹងមាំបន្ថែមទៀតសម្ដេចរដ្ឋសភាធិបតីខួនសុដារីក៏បានបង្ហាញក្តីសង្ឃឹមយ៉ាងមុតមមថាមិត្តចិននឹងបន្តជំរុញលើកទឹកចិត្តដល់អ្នកវិនិយោគចិនមកកម្ពុជាឲ្យកាន់តែច្រើនថែមទៀតជាអាចលើវិស័យកសិឧស្សាហកម្មផលិតកម្មឧស្សាហកម្មសេវាកម្មសេដ្ឋកិច្ច Digital និងសេដ្ឋកិច្ចបៃតងជាមួយគ្នានេះភាគីទាំងពីរក៏ត្រូវចាំបាច់ជំរុញបន្ថែមទៀតពាណិជ្ជកម្មទេសចរការវិនិយោគនវានុវត្តន៍ការផ្ទេរបច្ចេកវិទ្យាការពង្រឹងសមត្ថភាពផលិតនិងការអភិវឌ្ឍមូលធនមនុស្សយើងត្រូវប្រឹងប្រែងនៅក្នុងការជំរុញឲ្យសម្រេចបាននៅច្រករបៀងឧស្សាហកម្មនិងបច្ចេកវិទ្យានិងច្រករបៀងមជ្ឈមណ្ឌលនិងអង្គការ